បាទសូមជូនជាដំណឹងដល់បងបងប្អូនបងៗទាំងអស់ក្នុងរយៈពេលប្រហែលថ្ងៃនេះគឺ Facebook របស់ខ្ញុំបាទផ្ទាល់ឈ្មោះប៉ាងលីហឺហ្នឹងត្រូវបានគេ hack យកទៅហើយបាទលែងចេញដំណើរការបានទេតែអញ្ចឹងគឺឥឡូវហ្នឹងយើងប្រើ Facebook បាទ Facebook ឈ្មោះប៉ាងញឿនវិញបាទនៅក្នុងហ្នឹងមានស្រាប់ហើយប៉ាងញឿនហ្នឹងនៅដំណើរការដែលអញ្ចឹងគឺបងបងប្អូនប្អូនអាចទំនាក់ទំនងតាម Facebook ឬក៏បង្កើតជា friend ជាមួយខ្ញុំបាទឈ្មោះប៉ាងយឿនវិញណាអសរខ្មែរហើយចំណែក page ទាំង3ហ្នឹងនៅដំណើរការដដែលទេហើយ YouTube នៅដំណើរការធម្មតាលេខទូរស័ព្ទក៏ធម្មតាយើងបាត់តែ Facebook ទេអញ្ចឹងជូនដំណឹងនេះដល់បងបងប្អូនប្អូនទាំងអស់ដែលជា friend ណាជាអតិថិជនដែលបានភ្ជាប់ជា friend ជាមួយគ្នាហ្នឹងគឺថាភ្ជាប់មកឈ្មោះ Facebook ប៉ាងញឿនជាអក្សរខ្មែរវិញតែមានរូបខ្ញុំបាទផ្ទាល់តែម្ដងណាបាទនេះជាដំណឹងជូនទៅដល់បងបងប្អូនប្អូនទាំងអស់ពីព្រោះនៅក្នុងប្រហែលថ្ងៃហ្នឹងគឺមានគេ hack យកបាត់ហើយបើកអត់ចេញទេណារៀបចំធ្វើមិនក៏បើកអត់ចេញដែរបាទអញ្ចឹងឥឡូវហ្នឹងគឺលែងប្រើ Facebook ឈ្មោះប៉ាងលីហឺទៀតហើយណែប្រើឈ្មោះប៉ាងយឿនម្ដងអញ្ចឹងបច្ចាក់នេះគឺដើម្បីឲ្យបងបងប្អូនប្អូនបានដឹងក្រោយលោកឆ្ងល់ថាមិនក៏ទំនាក់ទំនងតាម Messenger របស់ Facebook លែងបានណែគឺដោយសារតែហេតុផលនេះឯងអញ្ចឹងនេះជាដំណឹងអញ្ចឹងសូមបង្កើត friend ជាមួយខ្ញុំបាទឈ្មោះប៉ាងយឿនវិញបាទអញ្ចឹងសូមអរគុណប៉ុន្តែព័ត៌មានអ្វីអ្វីគឺនៅដដែលដំណើរការចែកចាយផលិតផលឲ្យនៅធម្មតាណាបាត់តែ Facebook ទេប៉ុន្តែក្រុមហ៊ុននៅធម្មតាបាទជូនដំណឹងនេះហើយជួយប្រាប់តតគ្នាផងសម្រាប់បងបងប្អូនដែលបានដឹងព័ត៌មាននេះណាបាទអញ្ចឹងសូមអរគុណ